ដើរលេងខេត្តកំពតចំនួន2ថ្ងៃនិយាយទៅទៅជាក្រុមតែម្ដងហើយសរុបទៅ trip ហ្នឹងគឺខ្ញុំចាយអស់ម្នាក់70ញ៉ាំមកបបកន្លែងគេងក៏ស្អាតខ្ញុំគិតថា70រៀលនោះគឺសមរម្យមែនតើដោយសារតែពួកខ្ញុំញ៉ាំរៀងច្រើនមែនតើអ្នកទាំងគ្នាអាហ្នឹងបូកទាំងថ្លៃគេងថ្លៃជិះឡានអីទាំងអស់និយាយទៅមកសពគ្រប់ហ្មងអ្នកទាំងគ្នាសម្រាប់ trip លើកនឹងផងដែរដោយសារតាឡានយើងគឺអត់អាចជិះទាំងអស់គ្នាបានទេគឺសម្រាប់ចិត្ត2នាក់គឺជិះឡានក្រុងអ្នកទាំងគ្នាអញ្ចឹងខ្ញុំកក់តាម app Red Bus ដោយសារតែ app ហ្នឹងគឺមាន promotion ច្រើនខ្លាំងមែនតើ app Red Bus ហ្នឹងគឺជា app ដែលយើងអាចកក់សំបុត្រឡានជាមួយនឹងឡានដែលគេសហការគឺច្រើនខ្លាំងមែនតើហ្មងហើយគឺបាន promo code គ្រប់គ្រប់ឡានហ្មងណារើសឡានមួយណាក៏បានដែរអញ្ចឹងអ្នកនាងពេញព័ត៌មានហើយចុចកន្លែង Pay Now បន្ទាប់មកគេមានកន្លែងគេឲ្យយើងដាក់ voucher អញ្ចឹងថែបពាក្យថាដើរលេងមកគ្នាយើងនឹងទទួលបានការបញ្ចុះតម្លៃ2ដុល្លារភ្លាមភ្លាមហ្មងហើយបាន cashback reward up to 6ដុល្លារអញ្ចឹងណាអ្នកគ្នានិយាយទៅអត់តន់អស់ទេអ្នកគ្នាបើសិនជាគ្នាយើង invite គ្នាដើម្បី download app Red Bus គឺយើងនឹងទទួលបានបើសិនជាពេលដែលគាត់ copy referral code download ហើយ copy referral code របស់យើងយើងទទួលបានប្រាក់5ដុល្លារចឹង5ដុល្លារហ្នឹងទទួលបានទាំងអ្នក download ក៏ដូចជាយើងដែលជាអ្នកឲ្យ referral code គេនេះក៏បាន5ដុល្លារដូចគ្នាហើយគ្នាយើងអាច earn រហូតទៅដល់100ដុល្លារអញ្ចឹងអាចយកទៅប្រើប្រាស់សម្រាប់ទិញសំបុត្រឡានបានហើយលុយហ្នឹងគឺទទួលបានភ្លាមៗតែម្ដងសម្រាប់ឡានដែលខ្ញុំជិះថ្ងៃនេះផងដែរគឺខ្ញុំជ្រើសរើសជាមួយនឹងក្រុមហ៊ុនឯករាជ្យដោយសារតែទី1គឺនៅជិតផ្ទះខ្ញុំណាស់នេះហើយមួយទៀតគឺឡានគាត់គឺធំទូលាយងាយស្រួលជិះហើយអ្នកបើកឡានគឺគាត់បើកដោយសុវត្ថិភាពអ្នកនេះគឺគាត់អត់បើកលឿនពេកមកល្មមដែលយើងទៅដល់គឺទទួលបានសុវត្ថិភាពចាហើយមួយទៀតគឺគេឲ្យទឹកជាក់ៗញ៉ាំទៀតចឹងគឺងាយស្រួលមែនតើចឹងគឺខ្ញុំបានមកដល់កំពតហើយគឺខ្ញុំបានចូលជាមួយនឹងផ្សារសាមគ្គីទីរួមខេត្តកំពតដើម្បីមកទិញគ្រឿងសមុទ្រអ្នកនេះគ្រឿងសមុទ្រខ្ញុំដូចក្តាមខ្ញុំទិញ1គីឡូ35,000និយាយទៅក្តាមគេមានពងគ្រាន់តែក្តាមក៏អត់សូវធំទេប៉ុន្តែសាច់អីហ្នឹងគឺអាចទទួលយកបានហើយបើសិនជាការស្រស់វិញ1គីឡូគឺគេគិត3000តម្លៃគឺសមរម្យខ្លាំងមែនតើបើបកាីអីហ្នឹងខ្ញុំទិញខ្ទង់30000ជាងអីអញ្ចឹងអ្នកនេះដើម្បីទិញយកមកញ៉ាំនៅកន្លែងខ្ញុំគេងហើយបើកន្លែងគេងខ្ញុំវិញថ្ងៃទី1គឺខ្ញុំគេងនៅបាលីវីឡាកំពតហ្នឹងណាអ្នកទាំងគ្នាបែប resort និយាយទៅលក្ខណៈហាជាផ្ទះមួយអញ្ចឹងមានពីរបន្ទប់នៅខាងក្រោមគេងបានគ្នា4នាក់នៅលើគេងបានគ្នា2នាក់សួរកន្លែងហ្នឹងហើយយើងអាចច្រៀងដូចថាបះអីចឹងយើងអាចច្រៀងដល់ម៉ោង11យប់ចឹងណាហើយគេមានដូចថាចក្រានអាំងសាច់អដែលគេគិតតម្លៃ10ដុល្លារឲ្យយើងនិយាយទៅខ្ញុំគិតថាបើនៅជុំគ្នាអញ្ចឹងគឺ share គ្នាគឺចំណេញមែនតើគ្រាន់តែថ្ងៃទី2គឺខ្ញុំដូរកន្លែងហើយខ្ញុំរើសកន្លែងធូរថ្លៃជាងហ្នឹងដែលបន្ទប់ខែ2ហ្នឹងគឺតម្លៃតែ30ដុល្លារជាងឯងបើខែ1 20ដុល្លារជាងឈ្មោះបេឡាកំពតណានេះហើយពួកខ្ញុំបានមកលេងសេះសមុទ្រនិយាយទៅពួកខ្ញុំញ៉ាំច្រើនខ្លាំងមែនតើជាមួយនឹងសាច់អាំងហើយញ៉ាំ street food ញ៉ាំនិយាយទៅទាំងនំផាយកពតល្បីប្រចាំខេត្តកពតហ្នឹងនំបញ្ចុកទឹកម្រេចសម្រាប់អាហារពេលព្រឹកអូអ្នកទាំងគ្នានិយាយទៅមក trip នេះ70រៀលនេះគឺថាតម្លៃសមរម្យដោយសារតែពួកខ្ញុំគឺថាលៀងមកអស់ដៃហ្មងជាមួយនឹងការញ៉ាំអញ្ចឹងណាចឹងសម្រាប់វីដេអូមានតែប៉ុណ្្នឹងទេកុំភ្លេចជួយ follow ខ្ញុំផងអរគុណ។